នាំមកជូនទស្សនាដោយបាទដឹកពីទីក្រុងអឺកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ100%ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបាននេះតាធ្វើយ៉ាងម៉េចទៅអញ្ចឹងបានន័យថាភារានឹងខ្លាចជាប្រពន្ធអាក្មេងម្នាក់នោះទៅហើយទេបាត់ធោះឲ្យអត់ទេបងបងខ្ញុំគិតថាយើងគួរតែចេញទៅឥឡូវនេះទៅបងបានសហការជាមួយក្រុមទេសចររួចហើយហើយពួកគេក៏បាននឹងច្បាស់អំពីកន្លែងទីនោះដែរបងខ្ញុំបារម្ភពីភារាណាបងយើងគួរតែចេញទៅឥឡូវនេះទៅកុំកុំតបស្បបង្អើពោះអីណាហេតុអីបានជាអូនចាក់ចោលបងអត់បងរងទុក្ខវេទនាពីអ្នកឪពុកហើយនឹងកូនបែបនេះឥឡូវនេះកូនស្រីជាពិការថែមទៀតតែម្ដេចទីអូនបងនឹងចិញ្ចឹមកូនយើងហើយនឹងអប់រំលីងឲ្យបានល្អបំផុតបងខ្ញុំខលចូលហើយបងអាឡូស្មាតតើភារាយ៉ាងម៉េចទៅហើយភារាមានយ៉ាងម៉េចបងគឺនាងចិត្តខ្លាចទៅជាប្រពន្ធរបស់ខ្ញុំហើយបងវណ្ណីបងវណ្ណីជួយអូនផងបងវណ្ណីបងវណ្ណីជួយអូនផងអូននៅលើកកំពុងសំជួយអូនផងបងវណ្ណីសមានស្ដាប់បងសិនណាអូនធ្វើអញ្ចឹងមិនត្រឹមត្រូវទេអូនកុំធ្វើអញ្ចឹងអីណាបងធ្វើអញ្ចឹងដើម្បីអ្វីគឺដើម្បីសេចក្តីស្នេហានោះអីក្រែងបងដឹងហើយតាថាខ្ញុំនេះស្រឡាញ់ចាស់យូរឆ្នាំមកហើយបងវណ្ណីបងវណ្ណីជួយអូនផងតែនាងមិនបានស្រឡាញ់អីទេណាសមហានមិនបានស្រឡាញ់នឹងហើយបានជាខ្ញុំនេះលេងផ្លូវកាន់អញ្ចឹងណាបានហើយកុំធ្វើអញ្ចឹងអីណាសមហានធ្វើអញ្ចឹងមិនល្អទេអ្វីអ្វីប្អូនអាចបង្ខំបានប៉ុន្តែស្នេហានេះគឺប្អូនមិនអាចបង្ខំបានទេស្ដាប់បងណាសមហានស្ដាប់បងណា
អូនកុំធ្វើអញ្ចឹងអីមិនបាច់មកប្រដៅខ្ញុំទេបងវ៉ាន់ឌីអសមហັດអាឡូអាឡូសមហັດសមហັດគេបិទទូរស័ព្ទបាត់ហើយបងឯងចង់លេងជាមួយយើងផងហ៎ឯងចាំតែមួយចុះយូរនឹងចាត់ការឯងឲ្យបានបងវ៉ាន់ឌីជួយអូនផងជួយអូនផងចាំមិនចង់ឲ្យគេជួយចង់ឲ្យគេជួយផងជាកុំមនុស្សហើយ
ៅខាងកើតជាមួយនឹងពលីខាងនោះទេចំណែកបងទៅខាងលិចជាមួយនឹងពលីខាងបាទបងបាទតោះមកខាងពីតោះតោះតោះអាកុំរួ